The Eurostar train driver អ្នកបើករថភ្លើងឲ្យក្រុមហ៊ុនឈ្មោះថា Eurostar Brian Law is a train driver for Eurostar លោក Brian Law គឺជាអ្នកបើករថភ្លើងម្នាក់ឲ្យក្រុមហ៊ុនមួយឈ្មោះថា Eurostar He drives a high-speed train in England and in Europe គាត់បើករថភ្លើងល្បឿនលឿនពាក្យថា high-speed trains យើងបកប្រែថារថភ្លើងល្បឿនលឿននៅក្នុងប្រទេសអង់គ្លេសហើយនៅអឺរ៉ុប Brian works 4 days a week លោក Brian ធ្វើការរយៈពេល4ថ្ងៃក្នុងមួយសប្តាហ៍ Sometimes he's free at the weekend ពេលខ្លះគាត់មានពេលទំនេរនៅថ្ងៃចុងសប្តាហ៍ But usually he works on Friday and Saturday ប៉ុន្តែជាធម្មតាគាត់ធ្វើការនៅថ្ងៃសុក្រហើយនិងថ្ងៃសៅរ៍ Friday and Saturday are very busy days ថ្ងៃសុក្រហើយនិងថ្ងៃសៅរ៍គឺជាថ្ងៃដែលមមាញឹក For Eurostar សម្រាប់ក្រុមហ៊ុន Eurostar because everybody wants to go on holiday ពីព្រោះគ្រប់គ្នាចង់ធ្វើដំណើរកម្សាន្ត or go home for the weekend ឬក៏ត្រឡប់ទៅផ្ទះនៅថ្ងៃចុងសប្តាហ៍ Eurostar runs every day ក្រុមហ៊ុន Eurostar បើកដំណើរការជារៀងរាល់ថ្ងៃ But it doesn't run on Christmas Day ប៉ុន្តែវាអត់បើកដំណើរការទេនៅថ្ងៃបុណ្យ Christmas The first train to Paris leaves London at 5:25 in the morning រថភ្លើងទី1រត់ទៅទីក្រុង Paris ដែលចាក់ចេញពីទីក្រុងឡុងនៅម៉ោង 5:25 នាទីនៅពេលព្រឹក So Brian starts work at 4:30 ដូច្នេះហើយលោក Brian ចាប់ផ្ដើមធ្វើការងារនៅម៉ោង 4 កន្លះ In one day he does 2 or 3 journeys នៅក្នុងមួយថ្ងៃគាត់ធ្វើដំណើរចំនួន 2 ឬ 3 ដង Between London and Paris រវាងទីក្រុងឡុងហើយនិងទីក្រុង Paris He finishes work at 12 noon គាត់បញ្ចប់ការងាររបស់គាត់នៅម៉ោង 12 ថ្ងៃត្រង់ Sometimes he starts late មានពេលខ្លះគាត់ក៏ចាប់ផ្ដើមធ្វើការយឺតដែរ at 4 p.m. នៅម៉ោង 4 រសៀល and works until 11:30 at night ហើយធ្វើការរហូតដល់ម៉ោង 11 កន្លះយប់ Sometimes he doesn't go home at the end of the day. He stays in Paris. មានពេលខ្លះគាត់ក៏អត់ត្រឡប់ទៅផ្ទះវិញដែរ at the end of the day នៅពេលយប់បន្ទាប់ពីគាត់បញ្ចប់ការងារអស់ He stays in Paris គាត់ស្នាក់នៅទីក្រុង Paris The journey ការធ្វើដំណើរ The journey takes 2 hours 15 minutes ការធ្វើដំណើរចំណាយពេលអស់2ម៉ោង15នាទី and the train travels at 300 km/h ហើយរថភ្លើងធ្វើដំណើរក្នុងល្បឿន300 km ក្នុង1ម៉ោង It doesn't go so fast in the tunnel វាមិនធ្វើដំណើរលឿនទេនៅក្នុងផ្លូវរូងក្រោមដីឬក៏រូងក្រោមភ្នំ Tunnel នឹងផ្លូវរូងក្រោមដីឬក៏រូងក្រោមភ្នំ It only goes at 160 km/h វាធ្វើដំណើរត្រឹមតែក្នុងល្បឿន160 km ក្នុង1ម៉ោងប៉ុណ្ណោះ When it travels through the tunnel នៅពេលដែលវាធ្វើដំណើរឆ្លងកាត់ផ្លូវរូងក្រោមដីឬក៏ក្រោមភ្នំ It carries 794 passengers វាផ្ទុកអ្នកដំណើរចំនួន794នាក់ When the train is in France នៅពេលដែលរថភ្លើងនៅក្នុងប្រទេសបារាំង Brian speaks to his controller in French លោក Brian និយាយជាមួយនឹងអ្នកគ្រប់គ្រងរបស់គាត់ជាភាសាបារាំង His French is very good ភាសាបារាំងរបស់គាត់គឺល្អខ្លាំងណាស់ He has a lot of French friends គាត់មានមិត្តភ័ក្តិជាជនជាតិបារាំងជាច្រើននាក់បាទ French friends មិត្តភ័ក្តិជាជនជាតិបារាំង And his son Toby ហើយនឹងកូនប្រុសរបស់គាត់ឈ្មោះថា Toby goes to stay with them in Paris ក៏ទៅស្នាក់នៅជាមួយនឹងពួកគេផងដែរនៅទីក្រុង Paris Brian earns 45,000 pounds a year
លោក Brian រកចំណូលបាន 45,000 pounds ក្នុងមួយឆ្នាំ In his free time he likes going out with his wife Angela នៅពេលទំនេររបស់គាត់ចូលចិត្តដើរលេងខាងក្រៅជាមួយនឹងប្រពន្ធរបស់គាត់ដែលមានឈ្មោះថា Angela and walking their dogs ហើយនឹងបណ្ដាឆ្កែរបស់ពួកគេ Angela is a chef Angela គឺជាមេចុងភៅម្នាក់ so she works at weekends too ដូច្នេះហើយគាត់ធ្វើការនៅថ្ងៃចុងសប្តាហ៍ផងដែរ she has Monday free គាត់មានពេលទំនេរនៅថ្ងៃច័ន្ទ and goes walking with Brian ហើយក៏ទៅដើរលេងជាមួយ Brian he has 25 days of holiday a year គាត់មានថ្ងៃឈប់សម្រាកចំនួន25ថ្ងៃនៅក្នុងមួយឆ្នាំ Where does he go on holiday តើនៅថ្ងៃឈប់សម្រាកតើលោក Brian គាត់នឹងទៅណា France of course says Brian លោក Brian និយាយថាជាការពិតណាស់គឺទៅប្រទេសបារាំង